thầm nè đã mà snow chết rồi lọt cái mò mai nè khai cõi vài chị cóประกันผลต่อบ้านไหนมองพนาเธอกาเมปุยเตะตัวมาบ้านเมปุยบ้าบ้านនេះអត់តន់ចេះជន់ទេប្រហែលជាអាចមួយខែជាងអីទៀតបានជន់បានពួកវាអាយុ3ខែបាទចឹងអាចអាយុ5ទៅ6ខែបានចេះជន់តែគីឡូវាគីឡូដល់គីឡូ74គីឡូហើយបាទមេអាចមួយ72គីឡូកុមារីអាយុមួយខែនេះមួយខែពេញបបគេនេះ